ដោយឃើញមានអ្នកពាក់ព័ន្ធជាមួយនឹងអតីតកាក់ដាសុផាន់ច្រើនពេកស្រាប់តែលោកពេជ្រស្រស់បានលើកឡើងថាត្រូវតែអនុវត្តច្បាប់ឲ្យបានតឹងរ៉ឹងដើម្បីកុំឲ្យប្រហើនបែបនេះលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជានឹងជាសមាជិកឧត្តមក្រុមប្រឹក្សាពីគ្រោះនឹងផ្ដោតយោបល់លើកឡើងថាបើសិនអតីតកាក់ដាសុផាន់ល្មើសនឹងចាត់តឡីស័កពិតប្រកាសមែន គឺត្រូវអនុវត្តច្បាប់ឲ្យបានតឹងរ៉ឹងបំផុតដើម្បីកុំឲ្យមានអ្នកប្រហើនបែបនេះការលើកឡើងរបស់លោកពេជ្រស្រស់បែបនេះបានធ្វើឡើងបន្ទាប់ពីកាក់ដាសុផាន់ប្រកាសថាខ្លួនវិជ្ជមានកូវីដ-19 និងបានទៅចូលរួមពិធីមង្គលការនៅក្នុងខេត្តតាកែវកាលពីថ្ងៃទី11និងថ្ងៃទី12ខែមីនាឆ្នាំ2026ខាងមុខទៅលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាបានសង្កត់ធ្ងន់ថាបើសិនអតីតកាក់ដាសុផាន់ល្មើសក្នុងការធ្វើចាត់តឡីស័កមន
ជាបានរកឃើញអ្នកឆ្លងកូវីដ-19សរុបប្រមាណ 1 ទៅចូលរួមពិធីមង្គលការកំឡុងពេលធ្វើចាត់តឡៃស័កនោះច្បាស់ណាស់ថានឹងត្រូវអនុវត្តច្បាប់ឲ្យបានតឹងរ៉ឹងជាទីបំផុតដើម្បីកុំឲ្យអ្នកដទៃទៀតប្រហើនធ្វើតាមបាទហើយតើទៅនឹងរឿងនេះដែរក៏យើងនៅតែមិនទាន់ដឹងថាតើកាក់ក្រាសុភ័ណ្ឌ ទៅចូលរួមពិធីមង្គលការនៅឯខេត្តតាកែវនឹងគឺទៅនៅក្នុងកំឡុងពេលធ្វើចាត់តឡៃស័ករឺក៏មិននៅក្រោមការធ្វើចាត់តឡៃស័កបាទ ក៏ប៉ុន្តែតាមការបញ្ជាក់របស់គាត់តាមដារាញូបាទគាត់បានប្រាប់តាមទូរស័ព្ទថាតាមពិតទៅគាត់មិនដឹងទេបាទការដែលគាត់ទៅជួបរូបនោះគឺគាត់មិនដឹងថាគាត់មានជំងឺកូវីដ-19ទេបាទក៏ប៉ុន្តែគាត់ថាពេលនោះដូចជារៀងផ្ដាសាយដែរណាប៉ុន្តែមិនចាប់អារម្មណ៍ថាវាជាជំងឺកូវីដ-19ហើយក៏ចេះតែទៅទៅបាទដល់ពេលទៅត្រឡប់មកវិញនឹកឃើញថាសង្ស័យក៏ទៅជាសំណាក់ ធ្វើតេស្តរកវីរុសកូវីដ-19ដល់ពេលលទ្ធផលចេញមកថ្ងៃទី14មិនសល់មិញគឺគាត់ពិតជាបានឆ្លងកូវីដ-19មែនហើយនៅពេលដែលទទួលដំណឹងថាគាត់ឆ្លងកូវីដ-19ភ្លាមអាជ្ញាធរនៅក្នុងខេត្តតាកែវប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19ហ្នឹងក៏បានចុះទៅឡោមព័ទ្ធផ្ទះម្ចាស់ដើមការតែម្ដងដើម្បី យកសំណាក់ទៅតេស្តរកវីរុសកូវីដ-19ហើយក្នុងនោះគឺអាជ្ញាធរបានបន្តស្វែងរកអ្នកពាក់ព័ន្ធដោយផ្ទាល់នឹងដោយប្រយោលជាមួយនឹងកាក់ក្រាសុភ័ណ្ឌនឹងហើយបានសរុបទៅរហូតមកដល់ពេលនេះឃើញមានចំនួនប្រមាណ400នាក់ឯណោះបាទអានេះបើតាមការឲ្យដឹងពីរដ្ឋបាលនៅក្នុងស្រុកសំរោងខេត្តតាកែវនឹងបាទបាទហើយតើទៅនឹងអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះឥឡូវយើងងាកមកចាប់អារម្មណ៍ទៅនឹងអត្ថបទព័
ដែលជាមិត្តភក្តិដើរជុំគ្នាជាញឹកញយជាមួយនឹងកាកដាសុផនក្នុងនោះដែរភ្លាមៗនោះមានការចោទសួរជាសំណួរថាតើកញ្ញារស់មានសុខទុក្ខយ៉ាងណាហើយស្រាប់តែកញ្ញារស់បានបង្ហោះសារបញ្ជាក់ថាសុខភាពរបស់នាងល្អប្រសើរទេគឺមិនមានអ្វីពាក់ព័ន្ធទៅនឹងកាកដាសុផននោះឡើយលើសពីនេះកញ្ញាអាណារស់បានទម្លាយរឿងម្យ៉ាងទៀតថាខ្ញុំអាចដែរបានជួបស្រីដារយៈពេល២មួយខែហើយដោយសារតែប្រដៅមិនស្ដាប់ហើយឈប់ឆាតសួររឿងបុគ្គលម្នាក
បាទហើយចំពោះអត្ថបទព័ត៌មាននេះដែរខ្ញុំបាទសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា